បាទសួស្តីបងចំពោះប្រភេទនេះគេហៅ wall protector បងចំពោះប្រភេទនេះគឺការពារទៅលើការឡើងតង់ស្យុងផុសខុសប្រក្រតីបានន័យថាពីប្រភពឬក៏វាខ្សែដាច់ខ្សែអីដែលវាឡើងឬក៏ការផ្គប់ស៊ីគ្វីអញ្ចឹងខ្ញុំបញ្ជាក់បងករណីខ្សែដាច់ឬក៏អីហ្នឹងបានន័យថាវាខ្សែទៅវាអត់មកអត់គ្រប់វាភ្លើងធ្លាក់ភ្លើងអីហ្នឹងចំពោះប្រភេទនេះគឺវាលោតផ្ដាច់ auto ហ្មងភ្លើងអត់គ្រប់វាការពារទៅលើទូទឹកកកម៉ាស៊ីនត្រជាក់ឧបករណ៍ក្នុងផ្ទះហ្នឹងការពារកុំឲ្យវាខូចណាឧទាហរណ៍ចេះបើករណីមួយភ្លើងវានេះវាក្រោម220ទៀតណាគឺ170 100អីហ្នឹងណា170 180ឬអីភ្លើងដែលប្រើក្នុងលក្ខខណ្ឌមួយដែលយើងកំណត់ថាភ្លើងប៉ុណ្ណឹងគឺអាចប្រើបានទេក្នុងឧបករណ៍ក្នុងផ្ទះយើងវានឹងលោតផ្ដាច់ចឹងឧបករណ៍ហ្នឹងវាលោតផ្ដាច់ចំពោះភេទនេះគឺយើងអាចធ្វើការកែទៅលើតង់ស្យុងបានហើយចំពោះតង់ស្យុងនេះគឺខ្ញុំដាក់ line ជាក់ស្ដែងហ្នឹងគឺនេះ200 200ហ្នឹងគឺយើងអាចប្រើបានដោយសារខាងខ្ញុំអត់ភ្ជាប់ភ្លើងចេញហើយចំពោះខាងក្រោមនេះគឺពណ៌ពណ៌ GQ ហ្នឹងពណ៌ក្រហមគឺតង់ស្យុងហើយចំពោះការការពារវាបានច្រើនហ្មងករណីឡើងចុះអីហ្នឹងហើយករណីឆ្លងក្នុងផ្ទះអីក៏វាលោបដាច់ដែរករណីលោបដាច់អីវាលោបភ្ជាប់វិញករណីលោបភ្ជាប់វិញទៅវានៅតានេះទៀតគឺវាលោតវាឡៃវាយភ្ជាប់ទៅវិញហើយភេទហ្នឹងណាបងហើយចំពោះកម្លាំងវាគឺ40អំពែភេទនេះណាបង40អំពែហើយយើងអាចកែតម្រូវបានចំពោះភេទនេះអត់ប្របាក់តឡើងទេដោយសារយើងមិនបាច់ចាំចុចអីទេវាជា standard mode របស់វាហើយគឺយកមកគឺយើងយកទៅដល់ដាក់ប្រើហ្មងតែបើកាលណាបងចង់កែក៏កែបានដែរកែតង់ស្យុងកែអំពែកែរយៈពេលអីគឺយើងអាចអាចធ្វើការកែលើលើនឹងបានណាប៉ុន្តែបើករណីបងអត់ចេះកែឬក៏អីបងអត់ចង់សូនសាញច្រើនបងយកទៅដល់ដាក់ប្រើទៅហ្មងទៅដោយសារភេទនេះវាអត់ទៀមទាទេវាអត់ទៀមទាយើងទៅដល់ភ្ជាប់អីមកទេគឺវា default មកពីនាយហ្មងជួភេទហ្នឹងដាក់ភ្លើងចូលហើយនឹងចេញយកទៅដល់ប្រើផ្ទះបានហើយករណីមួយទៀតយើងអាចកែបានកែកន្លែងនេះគឺកែអំពែបានន័យថាផ្ទះបង20អំពែបងកែអាដុំនេះឲ្យវាមក20ឬក៏ក្រោមហ្នឹងទៅឲ្យវាទូចជាងនៅបកគោលទៅករណីវាឆ្លងលោតជ្រាបអីហ្នឹងក៏វាឲ្យវាលោតនៅលើដុំហ្នឹងទៅមិនបាច់ឲ្យយើងទៅបកគោលទេករណីបកគោលយើងពិបាកទៅបើកក្នុងបកគោលក្នុងអីណាប្រភេទនេះវាយើងដាក់ម៉ូទ័រប៉ុណ្ណាម៉ូទ័រឆ្លងម៉ូទ័រអីក៏វាលោតផ្ដាច់លោតអីដែរវាលោតផ្ដាច់វាភ្ជាប់ហើយវាឆ្លងទៀតលោតផ្ដាច់ទៀតអាចឲ្យដល់គ្រប់លក្ខខណ្ឌដែលយើងឲ្យវាថាលោត2ដងបើវានៅតាមនេះទៀតគឺវាលៀនឡើងលោតដែរអានេះវាមានលក្ខណៈពិសេសចឹងណាហើយចំពោះតម្លៃតម្លៃនឹងអត់ថ្លៃទេតម្លៃនេះគឺតម្លៃ9ដុល្លារហើយស្វាដឹក1ដុល្លារកន្លះតែករណីមួយទៀតករណីបងយកពីរឈុតខាងខ្ញុំ free ដឹកមកប្រភេទខាងនេះប្រភេទនេះខាងខ្ញុំធានា OK ធានា3ខែមានបញ្ហាដល់ថ្មីវិញចាំបងពេញចិត្តអីមកអាចតាក់ទៅមកក្រុមការងារយើងបានណាបង OK ចឹងអរគុណ។